តែរ៉ាប់រីតែបីតដោះពូតែប្រហែលតិចហើយតែវាចិនអានឹង45 2ដងហ្នឹង45និង30 75អូ75កុខាត់ដាក់ទឹកអាយកពុហើយទៅដោះកោតិចយកលេខ90ហ្នឹងយកមកចាក់ចូលចាប់កោដាក់ទឹកអូខ្នងហ្នឹងធ្វើតែទឹកហើយកពុជីណូមួយនឹងប្រាក់ទូស្រស់អូដាក់កោខាប់ហ្នឹងច្រើនដាក់ទឹកកោរួចទេ